បាទលោកអ្នកនាងកញ្ញាជាទីមេត្រីតាក់ទងនឹងការចោទប្រកាន់លើអ្នកកសែតនេះដែរអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ទាមទារឲ្យអាជ្ញាធរកម្ពុជាទម្លាក់ចោលបទចោទប្រកាន់បែបប្រណិតប្រឆាំងនឹងអតីតនាយកព័ត៌មានកសែត The Cambodia Daily ពីររូបគឺលោកអូនភៀបនិងលោក Peter Zomber ការអំពាវនាវនេះធ្វើឡើងស្របពេលដែលតុលាការរដ្ឋតុលាការខេត្តរតនគិរីគ្រងលើកសំណុំរឿងរបស់អ្នកទាំងពីរទៅជំនុំជម្រះនៅថ្ងៃទី25ខែធ្នូខាងមុខនេះបាទពីរដ្ឋធានី Washington លោកជាតិចំណានមានសេចក្តីរាយការណ៍អំពីរឿងនេះនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Fiona Robertson មានប្រសាសន៍ក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី22ធ្នូថាការសម្រេចលើកយកសំណុំរឿងអតីតអ្នកកសែត Cambodia Daily ទាំងពីររូបនេះទៅជំនុំជម្រះហាក់ដូចជាបង្កប់នូវចេតនាធ្វើទុកបុកម្នេញអ្នកសារព័ត៌មានទាំងឡាយនៅកម្ពុជាលោកថាប្រារិយអាញាត្រូវតែទម្លាក់ចោលបទចោទប្រកាន់បែបប្រឌិតនេះហើយរដ្ឋាភិបាលក៏ត្រូវបញ្ឈប់សកម្មភាពរដ្ឋបិទសេរីភាពសារព័ត៌មានដោយប្រើប្រាស់បទអុក្រិតប្រឆាំងនឹងសារព័ត៌មានឯករាជ្យដែរសាលាដំបងខេត្តរតនគិរីបានចោទប្រកាន់លោកអូនភៀបនិងលោក Peter Zomber ពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសជាអាតកាលពីខែសីហាឆ្នាំ2017កន្លងទៅពោលគឺមួយសប្តាហ៍មុនពេលដែលកាសែត Cambodia Daily ត្រូវបង្ខំចិត្តបិទទ្វារលែងដំណើរការដោយសារតែបញ្ហាពន្ធដារដ៏ចម្រុងចម្រាស់តុលាការបានចោទប្រកាន់អ្នកកសែតទាំងពីររូបនេះក្រោយពេលពួកគេចុះសម្ភាសពលរដ្ឋក្នុងឃុំប៉ាតេស្រុកអូយ៉ាដាវខេត្តរតនគិរីអំពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អ្នកនាំពាក្យសាលាដំបងខេត្តរតនគិរីលោកកៅពិសុទ្ធមានប្រសាសន៍ថាសវនកម្មរឿងក្តីនេះនឹងប្រព្រឹត្តទៅដោយការក្រងទុកគឺនៅថ្ងៃទី25ធ្នូលោកថាការស្នើសុំទម្លាក់ចោលបទចោទក្នុងដំណាក់កាលនេះគឺមិនអាចធ្វើបាននោះទេព្រោះតុលាការបានកំណត់រួចហើយថានឹងត្រូវបើកការជំនុំជម្រះលោកបន្ថែមថាការសម្រេចសេចក្តីបែបណានោះគឺជាឆន្ទានុសិទ្ធិរបស់ចៅក្រមជំនុំជម្រះជាក្រុមជំនុំជម្រះគាត់មើលទៅថាឯកសារនឹងសមស្របការឆ្លើយរបស់ជនចោទចោតនឹងមានការស្របជាមួយនឹងការសុំលើកលែងរបស់ពីនឹងតុលាការនឹងពិចារណាតាមនឹងទៀតណាមិនចាំមានវិស័យភៀមព្រៀមទេមេធាវីការពារក្តីអតីតអ្នកកសែត Cambodia Daily លោកសេងសុផាន់ថ្លែងថាលោកនឹងទៅចូលរួមក្នុងអង្គសវនកម្មនេះដើម្បីជួយការពារកូនក្តីរបស់លោកលោកបញ្ជាក់ថាកូនក្តីរបស់លោកទាំងពីរនាក់មិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់នោះឡើយព្រោះពួកគាត់ជាអ្នកកសែតដែលធ្វើតាមវិជាជីវៈត្រឹមត្រូវឲ្យមានការសម្ភាសហើយការឆ្លើយឬមិនឆ្លើយនោះគឺជាសិទ្ធិរបស់ប្រភពលោកសង្កត់ធ្ងន់ថាទង្វើនេះមិនរាប់ថាជាការញុះញង់នោះឡើយដូច្នេះលោកសង្កឹមថាតុលាការនឹងផ្ដល់យុត្តិធម៌ដល់កូនក្តីរបស់លោកវាអត់មានអង្គហេតុពាក់ព័ន្ធនឹងការយុញយងនឹងទេកូនក្តីខ្ញុំគ្រាន់តែទៅសួរគេឆ្លើយហើយបើគេមិនឆ្លើយជាសិទ្ធិរបស់គេណាអត់មានឃើញការញុះញង់ហើយអត់មានផលប៉ះពាល់អីពីការចុះទៅសួរក្នុងនាមជាអ្នកកសែតនឹងទេអញ្ចឹងខ្ញុំក៏បានដាក់សេចក្តីសន្និដ្ឋានចូលក្នុងសំណុំរឿងថាអត់មានបលហើយសូមឲ្យទម្លាក់បទចោទដែរបាទលោកអូនភៀបនិងលោក Peter Zomber គឺជាអ្នកកសែតដ៏ស្វិតស្វាញនិងគោរពវិជ្ជាជីវៈខ្ជាប់ខ្ជួនជាញឹកញាប់អ្នកទាំងពីរសរសេរអត្ថបទអំពីការកាប់ព្រៃឈើខុសច្បាប់និងអំពើពុករលួយរបស់រដ្ឋអំណាចក្នុងខេត្តរតនគិរីនិងខេត្តដទៃទៀតក្នុងប្រទេសកម្ពុជាអ្នកទាំងពីរបានឈ្នះពានរង្វាន់អត្ថបទស៊ើបអង្កេតដ៏ល្អឥតខ្ចោះពីស្ថាប័នជំនាញសារព័ត៌មាន Society of Publisher កាលពីខែមិថុនាឆ្នាំ2017ទោះជាយ៉ាងណាពេលនេះអ្នកទាំងពីរកំពុងរស់នៅក្រៅប្រទេសដើម្បីគេចផុតពីការចាប់ខ្លួនតាមទំនើងចិត្តរបស់អាជ្ញាធរកម្ពុជាអង្គការ Human Rights Watch ក៏សម្គាល់ថារដ្ឋាភិបាលលោកហ៊ុនសែនបានបង្កើនការវាយប្រហារឥតឈប់ឈរលើសារព័ត៌មានឯករាជ្យនៅរយៈពេល2ឆ្នាំចុងក្រោយនេះករណីទាំងនោះមានជាអាចការបិទកាសែត Cambodia Daily ការបិទ Freecong វិទ្យុមួយចំនួនដែលផ្សាយបន្តកម្មវិធីព័ត៌មានរបស់ស្ថាប័នព័ត៌មានឯករាជ្យការធ្វើទុកបុកម្នេញរហូតដល់វិទ្យុអាស៊ីសេរីបង្ខំចិត្តបិទការិយាល័យរបស់ខ្លួននៅភ្នំពេញជាពិសេសការប្តឹងអ្នកកាសែតជាច្រើនអ្នកទៅតុលាការព្រមទាំងការចាប់ខ្លួនអតីតអ្នកយកព័ត៌មានអាស៊ីសេរីពីររូបក្រោមបទចោទប្រកាន់ខ្វះភ័ស្តុតាងរឿងចារកម្មជាដើមលោក Fiona Robertson ថ្លែងថាការបៀតបៀនអ្នកកសែតដោយអាជ្ញាធរកម្ពុជាជាការផ្ញើសារមួយថាសារព័ត៌មានស៊ើបអង្កេតនឹងឯករាជ្យមិនត្រឹមតែមិនទទួលបានការស្វាគមន៍ប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចរុញឲ្យអ្នកសារព័ត៌មានជាប់ពន្ធនាគារផងដែរលោកអំពីវនីវដល់សហគមន៍អឺរ៉ុបនិងរដ្ឋាភិបាលបរទេសទាំងឡាយទាមទារឲ្យមានការទម្លាក់ចោលបទចោទប្រកាន់ទាំងនេះនិងជំរុញឲ្យរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យអ្នកសារព័ត៌មានអាចបំពេញការងារបានដោយគ្មានការយាយីខ្ញុំបាទជាចំណានអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីក្រុមគ្រួសារត្រកូលហ៊ុនមួយរូបទៀតហើយដែលគេបានរកឃើញថាមានប្រាក់រហូតទៅរាប់លានដុល្លារសហរដ្ឋអាមេរិកទៅបណ្ដាក់ទុនរកស៊ីនិងទិញលំនៅឋាននិងកំពុងតែសប្បាយនឹងជីវិតហ៊ឺហាឆើតឆាយនៅក្រៅប្រទេសបាទក្មួយស្រីបង្កើតរបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនចន្ទាអតីតភរិយារបស់លោកឌីវិជាទិញផ្ទះតម្លៃ5លានដុល្លារនៅទីក្រុងឡុងនៃប្រទេសអង់គ្លេស
បាទនោះគឺជាលំនៅឋានមួយដែលអ្នកស្រីហ៊ុនចន្ទាប្រើប្រាស់ធ្វើជាទីតាំងប្រែធាតដើមរបស់អ្នកស្រីចេញពីខ្សែស្រឡាយអ្នកលួចជាតិរួចទៅអែបខ្លួនជាមួយនឹងតារាល្បីល្បីអ្នកមានមុខមានមាត់ក្នុងរង្វង់សង្គមអភិជននៃប្រទេសលោកខាងលិចតើនាងអាចសម្រេចបំណងក្នុងការប៉ុនប៉ងប្រើធាតប្រែធាតដើមរបស់នាងបានដែរឬទេបាទសេចក្តីរាយការណ៍ពីស្ដារអំពីរឿងនេះនឹងមានចាក់ផ្សាយជូននាពេលបន្តិចទៀតនេះបាឡូននឹងជីទីមិត្រីតឡាការខេត្តកំពង់ឆ្នាំងចោតប្រកាសសកម្មជនបកប្រឆាំងម្នាក់ទៀតពីបទសំគំនិតចូលរួមប្រព្រឹត្តបទល្មើសនេសាទក៏ប៉ុន្តែសង្គមស៊ីវិលដែលឃ្លាំមើលសំណុំរឿងនេះថាសំណុំរឿងនេះជាប់ពាក់ព័ន្ធនឹងរឿងនយោបាយច្រើនជាងករណីប្រព្រឹត្តបទល្មើសនេសាទបាទពីរដ្ឋធានី Washington លោកហេងរស្មីមានសេចក្តីរាយការណ៍អំពីរឿងនេះកូនប្រុសអ្នកស្រីជុំស៊ីនឿនឲ្យអាស៊ីសេរីដឹងនៅល្ងាចថ្ងៃទី23ខែធ្នូថាពេលនេះតុលាការបានសម្រេចឃុំខ្លួនម្ដាយរបស់លោកក្នុងពន្ធនាគារជាបណ្ដោះអាសន្នក្រោយពីមានការចាប់ប្រកាន់ថាបានផ្សំគំនិតចូលរួមប្រព្រឹត្តបទល្មើសនេសាទកូនប្រុសសកម្មជនគណៈបក្សសង្គ្រោះជាតិដែលស្នើសុំមិនបញ្ចេញឈ្មោះព្រោះបារម្ភពីសុវត្ថិភាពបានលើកឡើងថាការចាប់ប្រកាន់នេះគឺជារឿងអយុត្តិធម៌ព្រោះម្ដាយរបស់លោកជាមនុស្សកាន់សិលជាង20ឆ្នាំមកហើយដូច្នេះគាត់មិនបានប្រព្រឹត្តទង្វើណាមួយដែលល្មើសនឹងច្បាប់ទេគេប្រាប់យើងថាឲ្យគុំខ្លួនបន្តសន្សិនគេចាំស៊ើបអង្កេតថែមទៀតអញ្ចឹងលោកសូមសំណូមពរដល់អង្គការសិទ្ធិមនុស្សជាតិអន្តរជាតិឲ្យគាត់ជួយដឹងលឺផងព្រោះនេះថាករណីម្ដាយខ្ញុំហ្នឹងវាធ្វើបំពេញច្បាប់ហ្មងវាច្បាប់នៅលើមាត់ពួកអាជ្ញាធរអញ្ចឹងលោកបញ្ជាក់ទៀតថានៅមុនពេលដែលសមត្ថកិច្ចចាប់ខ្លួនម្ដាយរបស់លោកកាលពីពេលថ្មីៗនេះសមត្ថកិច្ចនៅក្នុងខេត្តកំពង់ឆ្នាំងបានចូលទៅចាប់បងថ្លៃរបស់លោកម្នាក់ទៀតរួចទៅហើយដោយចោទប្រកាន់ថាបានប្រព្រឹត្តបទល្មើសនេសាទជុំវិញការចាប់ខ្លួននិងបញ្ជូនសកម្មជនគណៈបព្វប្រឆាំងរូបនេះទៅតុលាការអាស៊ីសេរីបានទូរស័ព្ទសុំការបំភ្លឺពីស្នងការនគរបាលខេត្តកំពង់ឆ្នាំងលោកខៅលីក៏ប៉ុន្តែលោកចុចបិទទូរស័ព្ទនៅពេលដែលលើថាហៅពីអាស៊ីសេរីអ្នកសម្របសម្រួលអង្គការអាត់ហុកប្រចាំខេត្តកំពង់ឆ្នាំងលោកសំចន្ទគៀសង្កេតឃើញថាដំណើររឿងដំបូងនៃការចាប់ប្រកាន់កូនប្រសាររបស់អ្នកស្រីជុំស៊ីនឿនករណីប្រព្រឹត្តបទល្មើសនេសាទនេះហាក់មិនត្រឹមត្រូវទេព្រោះលោកទទួលព័ត៌មានថាកូនប្រសាអ្នកស្រីជុំស៊ីនឿនមិនបានប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ហើយក៏មិនបាននេសាទនៅក្នុងតំបន់ហាមឃាត់នោះដែរមន្ត្រីសង្គមសិវិលរូបនេះថាប្រសិនបើសាច់ញាតិសកម្មជនរូបនេះស្នើសុំជំនួយផ្លូវច្បាប់ពីសមាគមអាត់ហុកនិងផ្ដាល់មេធាវីជូនអ្នកដែលទៅនេសាទគឺជាកូនប្រសាបាទជាកូនប្រសារបស់គាត់ទេរឿងអីដែលទៅចាប់ខ្លួនរូបគាត់យកមកភ្ជាប់ជាមួយក្នុងរឿងហ្នឹងអញ្ចឹងចំណុចដែលទាំងអស់នេះហើយដែលយើងសង្ស័យថាវាមានលក្ខណៈគម្រាមកំហែងផ្នែកនយោបាយជាជាងការអនុវត្តច្បាប់អនុប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តកំពង់ឆ្នាំងលោកដួងចន្ទ្រាដែលកំពុងភៀសខ្លួននៅក្នុងប្រទេសថៃប្រាប់អាស៊ីសេរីថាសមត្ថកិច្ចបានព្យាយាមរឹតត្បិតមិនឲ្យមានសាច់ញាតិឬអ្នកដែលជាប់ពាក់ព័ន្ធបានជួបអ្នកស្រីជុំស៊ីនឿនឡើយចាប់តាំងពីថ្ងៃចាប់ខ្លួននិងពេលដែលបញ្ជូនខ្លួនទៅតុលាការមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិរូបនេះស្នើឲ្យតុលាការទម្លាក់ចោលបទចោទប្រកាន់លើសកម្មជនរបស់ខ្លួនដោយអះអាងថាអ្នកស្រីជុំស៊ីនឿនមិនបានប្រព្រឹត្តបទល្មើសអ្វីនោះទេអញ្ចឹងមិនត្រូវមានការចាប់ប្រកាន់អ្វីមួយដែលធ្វើឲ្យអយុត្តិធម៌សម្រាប់មនុស្សទូទៅក៏ដូចជាចំពោះលោកស្រីជុំលឿនផងដែរអញ្ចឹងសូមឲ្យតុលាការមេត្តាដោះលែងលើកការចាប់ប្រកាន់នេះឲ្យចោលទាំងស្រុងតែម្ដងបាទសូមអរគុណសកម្មជនគណៈបក្សសង្គ្រោះជាតិនៅក្នុងខេត្តកំពង់ឆ្នាំងអ្នកស្រីជុំស៊ីនឿនគឺជាប្រធានគណៈកម្មាធិការប្រតិបត្តិស្រុកនិងជាសមាជិកក្រុមប្រឹក្សាស្រុកជលគិរីខេត្តកំពង់ឆ្នាំងក៏ប៉ុន្តែក្រោយពីរដ្ឋាភិបាលរំលាយគណៈបក្សសង្គ្រោះជាតិអ្នកស្រីមិនបានធ្វើសកម្មភាពអ្វីឡើយអ្នកស្រីត្រូវបានសម្ាតកិច្ចចាប់ខ្លួននៅក្នុងពេលដែលជូនកូនទៅសម្រាលកូននៅក្នុងមន្ទីរពេទ្យកាឡាម៉ែតនៅក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី22ខែធ្នូការចាប់ប្រកាន់មកលើអ្នកស្រីពេលនេះគណៈសកម្មជនគណៈបក្សសង្គ្រោះជាតិនៅតែកំពុងធ្វើទុកបុកម្នេញតាមរយៈការចាប់ប្រកាន់ការចាប់ខ្លួននិងការលបវាយធ្វើបាបពីជនមិនស្គាល់មុខជាដើមខ្ញុំបាទហេងអ្នកស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងជាទីមេត្រីសេចក្តីរាយការណ៍ដែលលោកអ្នកនាងរងចាំស្ដាប់នារីត្រីថ្ងៃច័ន្ទនេះបានមកដល់ហើយបាទផ្ទុយស្រឡះពីអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាគ្មានកូនចៅសាច់សាលោហិតឬមន្ត្រីណារបស់លោកល្ងងយកលុយទៅទុកនៅបរទេសគ្រួសារត្រកូលហ៊ុនមួយរូបទៀតហើយដែលគេរកឃើញថាមានប្រាក់វ៉ាលៀនដុល្លារបណ្ដាក់ទុនទិញលំនៅឋាននិងកំពុងតែសប្បាយនឹងជីវិតដ៏ហ៊ឺហាឆើតឆាយនៅក្រៅប្រទេសក្មួយស្រីបង្កើតរបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនចន្ទាអតីតភរិយារបស់លោកឌីវិជាទិញផ្ទះតម្លៃ5លានដុល្លារនៅទីក្រុងឡុងនៃប្រទេសអង់គ្លេសបាទនោះគឺជាលំនៅឋានមួយដែលអ្នកស្រីហ៊ុនចន្ទាប្រើប្រាស់ជាទីតាំងសម្រាប់ប្រែធាតដើមរបស់អ្នកស្រីចេញពីខ្សែស្រឡាយអ្នកលួចជាតិរួចទៅអែបជាមួយនឹងតារាល្បីល្បីក្រុមអ្នកមានក្នុងរង្វង់សង្គមអភិជននៃប្រទេសលោកខាងលិច
បាទតើសមាជិកក្រុមគ្រួសារត្រកូលហ៊ុនរូបនេះខិតខំប្រែធាតដើមរបស់ខ្លួនបែបណាពីខ្សែស្រឡាយអ្នកលួចជាតិនៅកម្ពុជាទៅអែបខ្លួននឹងត្រកូលអភិជននៃលោកខាងលិចបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះដូចតទៅនៅលើ Instagram របស់អ្នកស្រីហ៊ុនចន្ទាបង្ហាញពីជីវិតរបស់នាងឲ្យមើលទៅឃើញដូចជាតារាបង្ហាញម៉ូដដែលថតរូបមិនចេះឆ្អែតឆ្អន់ថ្ងៃខ្លះគេឃើញក្មួយស្រីរបស់នាយករដ្ឋមន្ត្រីកម្ពុជារូបនេះដើរលើស្ពាន Brooklyn ដ៏ល្បីល្បាញនៅទីក្រុង New York ក្នុងឈុតសម្លៀកបំពាក់ sexy បង្ហាញភាពស្រើបស្រាលថ្ងៃខ្លះគេឃើញនាងពាក់មួកកន្តិបថតរូបជាមួយប្តីនាងដែលជាអ្នកវិនិយោគលើវិស័យធនាគារនៅឯទីក្រុងទេសចរ Venice នៃប្រទេសអ៊ីតាលីថ្ងៃខ្លះទៀតប្តីប្រពន្ធដែលចូលចិត្តថតរូបនេះត្រូវគេឃើញស្លៀកពាក់ចូលរួមកម្មវិធីអាហារពេលល្ងាចលើខ្សែរថភ្លើងដ៏ល្បីឈ្មោះ Orion Express ជាកូនស្រីរបស់លោកហ៊ុនណេងបងប្រុសបង្កើតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកស្រីហ៊ុនចន្ទាថតរូបសែបស្រាក្រឡុកកុកតែលជាមួយតារាហូលីវូដនាងលីនសេឡូហានអ្នកស្រីថតរូបពេលកំពុងជិះរថភ្លើងជាមួយនិពន្ធនាយកទស្សនវិស័យបង្ហាញម៉ូដដ៏ល្បីល្បាញរបស់អង់គ្លេសឈ្មោះ Vogue Magazine អ្នកស្រីក៏បានទទួលការស្វាគមន៍ចូលក្នុងសង្គមអភិជនដែលមនុស្សសម័យទំនើបហៅថា High Society ឬ High Society នៅទីក្រុងឡុងជាទីដែលអ្នកស្រីតាំងលំនៅក្នុងលំនៅឋានដ៏ធំស្កឹមស្កៃតម្លៃ5លានដុល្លារនិងចូលរួមក្នុងកម្មវិធីសប្បុរសធម៌នានាផងអ្នកស្រីហ៊ុនចន្ទាបានមករស់នៅទីក្រុងឡុងជាងមួយទសវត្សរ៍គឺក្រោយពេលបានលែងលះជាមួយប្តីមុនរបស់អ្នកស្រីគឺលោកឌីវិជាជាអិសរាជជនជាន់ខ្ពស់ម្នាក់ទទួលបន្ទុកផ្នែកសន្តិសុខនៅក្រសួងមហាផ្ទៃនិងត្រូវជាកូនប្រុសលោកហុកឡង់ឌីនិងបច្ចុប្បន្នជាកូនប្រសារលោកហ៊ុនសែនអ្នកស្រីបានទៅរួមរស់ជាមួយនឹងស្វាមីថ្មីលោក Gérald Duipi ជាអ្នកវិនិយោគលើវិស័យធនាគារនិងជាកូនកាត់ខ្មែរ Belgique ប្តីក្រោយរបស់អ្នកស្រីនេះក៏ជាអ្នកស្នងមរតកពីអាណាចក្រផ្គត់ផ្គង់ម្ហូបអាហារមានខ្សែស្រឡាយអាជីវកម្មជាមួយគ្រួសារត្រកូលហ៊ុនពួកគេសាងជីវិតសោយសុខនៅលើគំនរទ្រព្យសម្បត្តិដ៏ស្ដុកស្ដម្ភនៅខែកញ្ញាឆ្នាំ2011អ្នកស្រីហ៊ុនចន្ទានិងប្តីលោកឌុយពីបានទិញផ្ទះ2ជាន់ខាងលើបំផុតក្នុងតម្លៃជាង5លានដុល្លារនោះគឺជាផ្ទះបុរាណសង់ក្នុងសតវត្សរ៍ទី19តាំងនៅទល់មុខអគារស្នងការជាន់ខ្ពស់នៃប្រទេសហ្សាំប៊ីនិងចម្ងាយ1នាទីពីសួនអូឈានឈ្មោះ Hyde ដ៏ល្បីល្បាញនៅទីក្រុងឡុងពីឆ្នាំក្រោយមកពួកគេបានទិញយកបន្ទប់ជាន់ក្រោមដីនៃអគារដដែលនេះដោយចំណាយប្រាក់1,300,000 ដុល្លារលំនៅឋានដែលអ្នកត្រីហ៊ុនចន្ទាទិញមកធ្វើជាកម្មសិទ្ធិនេះដំបូងឡើយត្រូវភ្នាក់ងារសារព័ត៌មានអង់គ្លេស Reuters រាយការណ៍កាលពីខែតុលាឆ្នាំ2019លំនៅឋាននេះជាទីកន្លែងដ៏ល្អឥតខ្ចោះមួយដែលផ្ដល់ឱកាសឲ្យអ្នកត្រីហ៊ុនចន្ទាចាប់ផ្ដើមកែប្រវត្តិរូបរបស់នាងឡើងវិញគឺការប្រែក្លាយធៀបពីក្មួយស្រីបង្កើតនៃជនផ្ដាច់ការទៅជាអ្នកដែលអែបជាមួយនឹងក្រុមរង្វង់តារាល្បីៗនិងអ្នកដែលមានមុខមាត់ក្នុងសង្គមអភិជននៅទីក្រុងឡុងនឹងថតរូបទន្ទឹមគ្នាជាមួយនឹងក្រុមអ្នកមាននិងអ្នកនយោបាយដែលមានឥទ្ធិពលនៅរដ្ឋធានីនៃប្រទេសអង់គ្លេសអ្នកស្រីបានបង្ហាញមុខនៅក្នុងកម្មវិធីមនុស្សធម៌ធំធំបើទោះបីជាដើម្បីចូលក្នុងពិធីបែបនេះបានគេត្រូវចំណាយលុយសន្ធឹកសន្ធាប់បែបណាក៏ដោយនៅរដូវផ្ការីឆ្នាំ2015អ្នកស្រីហ៊ុនចន្ទានិងប្តីបានចេញមុខចំណាយលើកម្មវិធីទទួលទានអាហារថ្ងៃត្រង់នៅក្នុងក្លឹបផ្ដាច់មុខមួយនៅទីក្រុងឡុងលើផ្លូវ Hertford ជាមួយសមាជិកសភាអង់គ្លេសដែលនាំឲ្យពួកគេជួបជាមួយក្រុមអ្នកនយោបាយដែលជាស្ថាបនិកបង្កើតគណៈកម្មាធិការ Westminster Autism Commission ព្រឹត្តិការណ៍នេះបានរៀបចំឡើងដោយនាងតាញ៉ា Gulstrup ជាកូនស្រីរបស់មហាសេដ្ឋីដឹកជញ្ជូនជនជាតិដាណឺម៉ាកម្នាក់ឈ្មោះ Per Gulstrup និងជាស្ថាបនិកនៃមូលនិធិសប្បុរសធម៌ The Giving Tree ដែលជាអង្គការសប្បុរសធម៌ដើម្បីលើកកម្ពស់ការយល់ដឹងអំពីជំងឺអូទីសឹមសន្តានចិត្តសប្បុរសរបស់អ្នកស្រីហ៊ុនចន្ទាបានធ្វើឲ្យនាងកាន់តែមានមុខមានមាត់ហើយត្រូវបានគេអញ្ជើញឲ្យចូលរួមក្នុងកម្មវិធីសប្បុរសធម៌លំដាប់ខ្ពស់និងក្នុងពិធីជប់លៀងរំរែកដែលគេអាចផឹកស្រាឆាំប៉ាញបានដោយសេរីហើយដូចជាឱកាសដល់ក្រុមអភិជននៅក្រុងឡុងនាំគ្នាបង្អួតឈុតសម្លៀកបំពាក់ថ្លៃៗដ៏ហ៊ឺហា
កាលពីខែមិថុនាឆ្នាំ2017អ្នកស្រីបានចូលរួមក្នុងកម្មវិធីរបស់ក្លឹបមួយនៅលើផ្លូវ Hertford រួមតុកជាមួយនឹងតារាហូលីវូដដ៏ល្បីឈ្មោះដើរតួក្នុងរឿង Mean Girl គឺនាង Lindsay Lohan នេះគឺជាក្លឹបដែលសម្ងាត់បំផុតមួយនៅទីក្រុងឡុងដែលតែងតែទទួលភ្ញៀវភាគច្រើនជាខ្សែស្រឡាយរាជវង្សនិងកំពូលមហាសេដ្ឋីនិងបុគ្គលដទៃទៀតដែលអាចមានលទ្ធភាពបង់ថ្លៃសមាជិកប្រចាំឆ្នាំក្នុងតម្លៃជាង2000ដុល្លារក្នុងមួយឆ្នាំក៏ប៉ុន្តែសម្រាប់ប្តីប្រពន្ធមួយគូនេះការជួបជុំជាមួយនឹងតារាល្បីៗនៅទីក្រុងឡុងនេះគឺជារឿងធម្មតារបស់ពួកគេអ្នកស្រីហ៊ុនចន្ទាចំណាយប្រាក់ទិញកាបូបដៃម្ដង10កាបូបដែលកាបូបនីមួយៗមានតម្លៃប្រមាណ 60,000 ដុល្លារសហរដ្ឋអាមេរិករឿងរ៉ាវទិញកាបូបនេះបែកធ្លាយបន្ទាប់ពីមានការប្តឹងប្តល់គ្នារវាងនាងហ៊ុនចន្ទានិងស្វាមីជាមួយនឹងអ្នកដែលនាងកំមង់ទិញកាបូបនេះកាលពីដើមឆ្នាំ2012ប្តីប្រពន្ធមួយគូនេះបានដាក់ពាក្យប្តឹងតារាហូលីវូដមួយរូបឈ្មោះលោករីកយូនក្នុងចំនួនមួយតាក់ទងនឹងរឿងរ៉ាវទិញកាបូបយួរដៃដ៏ប្រណិតនោះលោករីកយូនគឺជាតួសម្ដែងមួយរូបក្នុងរឿងប្រណាំងរថយន្តរបស់ហូលីវូដរឿង Fast and Furious ហើយក៏ធ្លាប់ដើរជាតួចិត្តអាក្រក់នៃកូរ៉េខាងជើងតទល់នឹង James Bond ក្នុងរឿង Die Another Day គេហទំព័រនិយាយរឿងតារាឈ្មោះ TMZ រាយការណ៍ថាលោកយូនរងការចោទប្រកាន់ពីបទឆបោកប្តីប្រពន្ធនៅទីក្រុងឡុងនេះក្នុងទឹកប្រាក់ជិត $200,000ដោយសារតែមិនបានប្រគល់កាបូបយួរដៃយីហោ MS Birkin ចំនួន8កាបូបយួរដៃយីហោ Birkin គឺជានិមិត្តរូបនៃអំណាចនិងទឹកប្រាក់ក្នុងចំណោមក្រុមតារាបង្ហាញម៉ូដនិងអ្នកសម្ញែងទ្រព្យសម្បត្តិល្បីៗអតីតជនជាច្រើនអ្នកត្រូវចុះឈ្មោះក្នុងបញ្ជីរងចាំយូរឆ្នាំដើម្បីគ្រាន់តែទទួលបានឱកាសទិញកាបូបយួរដៃមួយក្នុងតម្លៃជាមធ្យម 60,000 ដុល្លារសហរដ្ឋអាមេរិកនៅឆ្នាំ2011អ្នកស្រីហ៊ុនចន្ទថាទិញកាបូបយួរដៃប្រភេទនេះចំនួន10យោងតាមឯកសាររបស់មេធាវីរបស់អ្នកស្រីដែលបានដាក់ពាក្យប្តឹងទៅតុលាការប្រចាំតំបន់ Los Angeles ឲ្យដឹងថាអ្នកស្រីបានព្រមព្រៀងគ្នាជាមួយលោកយូនពីដំបូងឡើយទិញកាបូបយួរដៃប្រភេទនេះចំនួន8ពីលោកក្នុងតម្លៃសរុបជិត200,000ដុល្លារនៅខែបន្ទាប់អ្នកស្រីបានព្រមព្រៀងទិញកាបូបយួរដៃប្រភេទនេះចំនួន2បន្ថែមទៀតក្នុងតម្លៃជិត100,000ដុល្លារអ្វីដែលអ្នកស្រីហ៊ុនចន្ទានិងលោកឌុយពីបានខ្វែងយោបល់គ្នានោះគឺនៅត្រង់ថាលោកយូនបានសន្យាថាកាបូបទាំងនោះជាកាបូបសុទ្ធហើយលោកអាចបញ្ជាក់ថារបស់ទាំងនោះជាទំនិញសុទ្ធឥតខ្លាញ់ខ្លាយក៏ប៉ុន្តែក្រោយមកគ្មានការផ្ទៀងផ្ទាត់ណាមួយនោះឡើយចំណែកលោកយូនវិញលោកបានប្តឹងទាស់ដោយបានកត់សម្គាល់នៅក្នុងឯកសារតាមផ្លូវច្បាប់របស់លោកថាអ្នកស្រីហ៊ុនចន្ទាគឺជាកូនចៅខ្សែស្រឡាយផ្ទាល់នៃរបបខ្មែរក្រហមដោយសារពូបង្កើតរបស់អ្នកស្រីគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអតីតមេបញ្ជាការនិងជាកម្មាភិបាលជាន់ខ្ពស់នៃរបបខ្មែរក្រហមហើយលោកបានផ្ដាច់ខ្លួនពីរបបនេះកាលពីឆ្នាំ1977កាលពីខែមីនាឆ្នាំ2015អ្នកស្រីហ៊ុនចន្ទានិងលោកឌុយពីបានសុខចិត្តទម្លាក់ចោលរឿងក្តីក្តាមរបស់ពួកគេមុនពេលដែលចៅក្រមសម្រេចសេចក្តីលើអង្គហេតុទាំងនេះលោកយូននិងក្រុមមេធាវីរបស់លោកនៅក្នុងដំណើររឿងក្តីក្តាមនេះមិនបានឆ្លើយតបផ្ដល់អត្ថាធិប្បាយលើរឿងនេះទេតាំងពីពេលនោះមកអ្នកស្រីហ៊ុនចន្ទាបានបង្ហាញភាពប្រយ័ត្នប្រយែងក្នុងការបង្ហាញរូបភាពរបស់អ្នកស្រីនៅលើបណ្ដាញសង្គម Instagram អ្នកស្រីបានបង្កើនចំនួនមិត្តភ័ក្តិនៅទីក្រុងឡុងដោយអ្នកស្រីមិនសូវនិយាយអំពីរឿងរ៉ាវតាក់ទងទៅនឹងមរតកនៃក្រុមគ្រួសាររបស់អ្នកស្រីនោះឡើយកាលពីខែតុលាឆ្នាំ2017អ្នកស្រីអង្គុយក្បែរតារាកំប្លែងលោក Jimmy Kha ក្នុងពេលកំពុងទទួលទានអាហារថ្ងៃត្រង់នៅភោជនីយដ្ឋានមួយនៅតំបន់អភិជន Mayfair ដែលលក់ស្រាមួយដបអាចមានតម្លៃជិត 30,000 ដុល្លារសហរដ្ឋអាមេរិកគេមិនបានដឹងថាតើប្តីអ្នកស្រីហ៊ុនចន្ទថាបានអបដំណើរអ្នកស្រីចូលរួមទទួលទានអាហារថ្ងៃត្រង់នាពេលនោះទេទោះជាយ៉ាងណាប្រសិនបើប្តីអ្នកស្រីទៅជាមួយអ្នកស្រីនោះប្តីរបស់អ្នកស្រីនឹងលោកខាទំនងជាអាចមានរឿងរ៉ាវសម្ងាត់ត្រូវនិយាយគ្នាគឺពួកគេទាំងពីរអ្នកនេះហើយដែលពាក់ព័ន្ធក្នុងផែនការរត់ពន្ធមិនបានសម្រេចដ៏ធំមួយដែលគេឲ្យឈ្មោះថាផែនការ Rushmore នៅឆ្នាំ2012លោកខារងការរិះគន់ជាសាធារណៈក្នុងសារព័ត៌មានអង់គ្លេសដោយសារតែបានចូលរួមពាក់ព័ន្ធក្នុងផែនការរត់ពន្ធ Rushmore នេះគម្រោងការនេះនឹងជួយពួកគេឲ្យគេចពន្ធក្នុងប្រាក់រាប់សិបលានដុល្លារក្នុងម្នាក់ៗក្រោមរូបភាពផ្ទេរប្រាក់ចំណូលរបស់ពួកគេចូលទៅក្នុងមូលនិធិសប្បុរសធម៌និងក្រុមហ៊ុនអានីសមុទ្រអាជ្ញាធរពន្ធនៃចក្រភពអង់គ្លេសបានបញ្ឈប់គម្រោងការរបស់ពួកគេនៅមុនពេលដែលពួកគេអាចផ្ទេរលុយបានដោយជោគជ័យសូម្បីតែ1សេននៃលុយរាប់សិបលានផោនរបស់ពួកគេតាមវិធីនេះរបាយការណ៍ជាបន្តបន្ទាប់ចេញដោយគណៈកម្មាធិការសប្បុរសធម៌អង់គ្លេសនិង Wales
បានបង្ហាញពីបរាជ័យដ៏អាម៉ាស់នៃគម្រោងការនេះរបាយការណ៍ដដែលសរសេរឈ្មោះក្រុមហ៊ុន Roman Gate Limited ជាក្រុមហ៊ុនអង់គ្លេសថាដើរតួយ៉ាងសំខាន់ក្នុងគម្រោងការនេះទាំងលោកខានិងលោក DP គឺជានាយកនៃក្រុមហ៊ុន Roman Gate ទោះជាយ៉ាងណាក៏ដោយអ្នកស្រីហ៊ុនចន្ទានៅតែរីករាយក្នុងការបង្ហាញពីរបៀបរស់នៅដ៏ហ៊ឺហារបស់អ្នកស្រីដល់ក្រុមអ្នកគាំទ្ររបស់អ្នកស្រីចំនួន 52,000 នាក់នៅលើបណ្ដាញសង្គម Instagram អ្នកស្រីបានបង្ហោះរូបថតរបស់អ្នកស្រីជាមួយក្រុមគ្រួសារថតដោយជាងថតរូប Model អាជីពជាងថតរូបទាំងនោះធ្វើដំណើរតាមអ្នកស្រីហ៊ុនចន្ទានិងលោកឌី2ចាំផ្ដិតយករូបថតពួកគេប្រណិតប្រណិតនៅឯទីសម្រាប់កាយជនបទនៅទីក្រុង New York ឬក៏ជិះរថភ្លើង Orion Expressនៅក្នុងទំព័រ Instagram របស់អ្នកស្រីហ៊ុនចន្ទាអ្នកស្រីបានថតរូប selfie ជាមួយតារា Hollywood Goldie Hawn និងតារាចម្រៀង pop លោក Boy George ជាដើមក្នុងនោះក៏មានរូបថតផ្លូវការចាប់ពីខែធ្នូឆ្នាំ2016នៅព្រះបរមរាជវាំងរាជធានីភ្នំពេញនៅពេលដែលគ្រួសារនេះចូលទៅគាល់ព្រះមហាក្សត្រនរោត្តមសីហមុនីអ្នកស្រីហ៊ុនចន្ទានិងលោក DP មិនបានឆ្លើយតបទៅនឹងការសុំអត្ថាធិប្បាយលម្អិតលើរឿងរ៉ាវទាំងអស់នេះទេយ៉ាងណាក៏ដោយការចំណាយពេលជាមួយតារាល្បីៗនិងរូបថតបង្ហាញម៉ូដដ៏សម្បើមរបស់ពួកគេអាចចូលទៅក្នុងគន្លងមួយអ្នកនិពន្ធសិភៅដែលមានចំណងជើងថា Moneyland គឺលោក Oliver Bulow សរសេរថាមនុស្សស្រកក្រោយដែលជាកូនចៅរបស់វណ្ណៈអ្នកដឹកនាំក្នុងប្រទេសផ្ដាច់ការតែងតែមានទម្លាប់ចម្លងយកវប្បធម៌របស់តារាល្បីៗលោក Bulow សរសេរបន្តថាវាមិនមែនជារឿងចម្លែកទេសម្រាប់កូនចៅនៃខ្សែស្រឡាយអ្នកលួចជាតិคล้ายជាតារាលើបណ្ដាញសង្គមពួកគេទំនងជាមានជំនឿថាប្រសិនបើពួកគេថតរូបសកម្មភាពឆាតឆាយទាំងអស់របស់ពួកគេហើយមានអ្នកតាមហែហោមថតរូបរបស់ពួកគេនោះពេលនោះពួកគេនឹងមានភាពល្បីល្បាញតាមពិតពួកគេធ្វើបែបនេះដោយមិនដឹងពីមូលហេតុថាអ្នកដែលដើរតាមថតរូបតារាល្បីល្បីបែបនេះត្បិតពួកគេទាំងនោះល្បីឈ្មោះរួចស្រេចទៅហើយសាស្ត្រាចារ្យផ្នែកការទូតនិងកិច្ចការពិភពលោកនៅមហាវិទ្យាល័យ Occidental College នៅក្រុង Los Angeles បណ្ឌិតអៀសុផលហៅការប៉ុនប៉ងលុបលាងកេរ្តិ៍ឈ្មោះរបស់អ្នកស្រីហ៊ុនចន្ទានេះថាជារឿងឥតប្រយោជន៍លោកថាអ្នកស្រីហ៊ុនចន្ទាមានបាបកម្មពីកំណើតនោះគឺបាបកម្មនៃគ្រួសារត្រកូលហ៊ុនលោកបន្តថាទោះជាខំប្រែធៀបយ៉ាងណានាងក៏មិនអាចគេចផុតពីបាបកម្មនេះបានឡើយខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីនៅចុងកម្មវិធីផ្សាយរបស់អាស៊ីសេរីនេះឱកាសនេះខ្ញុំបាទសូមជូនព័ត៌មានបញ្ចប់បាទសាលាដំបងរាជធានីភ្នំពេញក៏ហៅអ្នកគាំទ្រគណៈបកសង្គ្រោះជាតិម្នាក់ឲ្យទៅបំភ្លឺជាសាក្សីក្នុងពេលបើកសវនាការជំនុំជម្រះក្តីសំណុំរឿងលោកកឹមសុខានៅថ្ងៃទី15ខែមករាឆ្នាំ2020ខាងមុខនេះយុវជនមាចត្រាដែលត្រូវតុលាការក៏ហៅថ្លែងថាវាជារឿងហួសចិត្តដែលខ្លួនជាអ្នកគាំទ្រធម្មតាតែត្រូវតុលាការក៏ហៅក្នុងសំណុំរឿងដកក៏ក្រើកមួយនេះចំណែកមេធាវីការពារក្តីឲ្យលោកកឹមសុខាយល់ថាករណីនេះជារឿងធម្មតាដែលចៅក្រមជំនុំជម្រះក៏ហៅសាក្សីក្នុងសំណុំរឿងទៅបំភ្លឺនៅពេលជម្រះក្តីបាទសាលាឧទ្ធរបើកសវនាការជំនុំជម្រះលើបណ្ដឹងសារទុករបស់អតីតនាយកព័ត៌មានវិទ្យុអាស៊ីសេរី២រូបនៅថ្ងៃទី23ខែធ្នូឆ្នាំ2019នេះពាក់ព័ន្ធនឹងបទចោទពីរឿងផលិតនិងកាន់កាប់រូបភាពអះអាងចំណែកពាក់ព័ន្ធនឹងបទចោទរឿងប្រគល់រដ្ឋបរទេសនៅព័ត៌មានជាអាចដែលអាចធ្វើឲ្យអន្តរាយការការពារជាតិសាលាឧទ្ធរនឹងបើកសវនាការនៅថ្ងៃទី20ខែមករាឆ្នាំ2020ខាងមុខមេធាវីនិងអតីតនាយកព័ត៌មានអាស៊ីសេរីសង្ឃឹមថាតុលាការជាន់ខ្ពស់មួយនេះនឹងបដិសេធចោលសាលក្រមចាត់របៀបរបស់តុលាការក្រុងភ្នំពេញនិងទម្លាក់ចោលការចោទប្រកាន់ទាំងស្រុង
តុលាការខេត្តកំពង់ឆ្នាំងចោទប្រកាន់សកម្មជនបកប្រឆាំងម្នាក់ទៀតពីបទផ្សំគំនិតចូលរួមប្រព្រឹត្តបទល្មើសនេសាទក៏ប៉ុន្តែមន្ត្រីសង្គមស៊ីវិលដែលតាមឃ្លាំមើលសំណុំរឿងនេះថាសំណុំរឿងនេះជាប់ពាក់ព័ន្ធនឹងរឿងនយោបាយច្រើនជាងករណីបទល្មើសនេសាទអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ទាមទារឲ្យអាជ្ញាធរទម្លាក់ចោលបទចោទប្រកាន់បែបប្រឌិតប្រឆាំងនឹងអតីតអ្នកយកព័ត៌មានកាសែត The Cambodia Daily 2រូបគឺលោកអូនភៀបនិងលោក Peter Zomber ការអំពាវនាវនេះធ្វើឡើងស្របពេលដែលតុលាការខេត្តរតនគិរីគ្រងលើកយកសំណុំរឿងរបស់អ្នកទាំងពីរទៅជំនុំជម្រះនៅថ្ងៃទី25ខែធ្នូខាងមុខបាទប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីជំរុញរបបក្រុងភ្នំពេញប្តឹងលោកពិបត្តិក្បត់ជាតិដាក់បញ្ចូលក្នុងសំណុំរឿងជាមួយលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិផងអ្នកវិភាគយល់ថារដ្ឋាភិបាលប្រហែលលែងចង់ប្តឹងលោកសំរងស៊ីតទៅទៀតហើយព្រោះគេចង់បំបែកលោកសំរងស៊ីនិងលោកកឹមសុខាឲ្យនៅឆ្ងាយពីគ្នាបាទលោកនាងកញ្ញាជាទីមេត្រីសមត្ថកិច្ចខេត្តកណ្ដាលបានឃាត់រថយន្តដឹកកម្មករជាច្រើនគ្រឿងនៅស្ពានព្រែកតាមាក់ធ្វើឲ្យកម្មករប្រមាណ600នាក់សម្រាប់ចិត្តនាំគ្នាដើរទៅរាជធានីភ្នំពេញដើម្បីស្វែងរកកិច្ចអន្តរាគមន៍ពីលោកហ៊ុនសែននិងក្រសួងការងាររឿងថៅកែជាតិកូរ៉េមិនបើកប្រាក់ឲ្យពួកគេរយៈពេលជាង2ខែមកហើយក្រុមកម្មករសម្រាប់ចិត្តវិលត្រឡប់ទៅតវ៉ាមុខរោងចក្រវិញក្រោយពីមន្ត្រីនៃមន្ទីរការងារខេត្តចុះសម្របសម្រួលនិងសន្យារកដំណោះស្រាយឲ្យពួកគេបាទលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃនឹងកម្មវិធីផ្សាយរបស់ VTV Asia Series សម្រាប់ព្រឹកត្រីថ្ងៃច័ន្ទខ្ញុំបាទជួនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃ VTV និងទូរទស្សន៍ Asia Series សូមថ្លែងអំណរគុណ